ចៅក្រមត្រៀមត្រៀមត្រៀមប្រុងព្រៀបប្រកួតដាស់អ្នកចម្បាំងគុតខ្មែរគូអន្តរជាតិទី7ទឹកទី1 round 1ទឹកទី1ចូលមកដល់ហើយបាទពុកម៉ែបងប្អូនទាត់មកជើងពីបើសង្ឃឹមទៅលើកីឡាករមូហាម៉េតអ៊ីលបាទកាលីលកាលីលបាទអ៊ីលកាលីលបាត់ទាត់មួយជើងពីអ៊ីលកាលីលធាក់ចេញចូលទៅបើសង្ឃឹមកោះជើងក្រោមកែងមួយពីអ៊ីលកាលីលចាក់ជង្គង់ពីបើសង្ឃឹមកែងពីបើសង្ឃឹមអូសង្ស័យណាស់បាទទាត់កាប់ផ្លូវមួយគេថាកាប់គោរំជួយបែកតាមតាមតាមពីបើសង្ឃឹមទាត់ជើងក្រៅមួយពីបើសង្ឃឹមទាត់ខាងលើពីបើសង្ឃឹមទាត់សមមកវិញពីអ៊ីលកាលីលទាត់ជើងក្រៅមួយពីអ៊ីលកាលីលដើរចូលដើរចូលដើរចូលពីបើសង្ឃឹមលោកមួយចាប់ជើងបលែងវិញបាទរៀបប៉ះផ្ដាប់ការពារបន្តិចញោចញោចទាត់ជើងក្រោមទៀតហើយបាទពីបើសង្ឃឹមទាត់ខាងលើពីបើសង្ឃឹមបាទកណ្ដាប់ដៃទាត់កាត់ត្លាច់ទាត់ខាងលើពីអ៊ីលកាលីលណែប្រហែសបានទេបាទប្រហែសមិនបានទេចូលលើហើយរលាស់ទាត់ពីរតង់ពីបើសង្ឃឹមទាត់ជើងក្រោមលោកមួយលោកមួយច្រងកែងចាក់ជង្គង់ពីបើសង្ឃឹមបាទចូលហើយវៃអើយតាមវៃធំទឹកពីបើសង្ឃឹមអើគាត់ជើងក្រោមចាក់ជង្គង់ពីសង្ឃឹមកែងពីសង្ឃឹមកាប់ផ្លូវមួយទៀតអូយបាទទាត់កាប់ផ្លូវគេហៅកាប់ផ្លូវជួយម៉ែទៀតហើយបាទក្បាច់នៅបន្តគាត់ទេ 6 7 8 បាទ8បន្តការប្រកួតបន្តការប្រកួតទាត់ជើងក្រោមមួយទៀតពីបើសង្ឃឹមសង្ឃឹមណាចូលចាប់ជើងទាត់ជើងក្រោមទាត់ជើងក្រោមពីរជើងអូយអូយចុកណា 2 3 4 5 6 7 8 បាទបន្តការប្រកួតទៀតអូឥឡូវជប់សិនបាទស្រួលបន្តិចបាទស្រួលបន្តិចអីយយអីយយអត់សូវស្រួលទេបាទកាប់ជើងក្រោមធ្ងន់ធ្ងរពីសង្គមដល់បន្តការប្រកួតអះអះអះទាត់ជើងក្រោមពីសង្គមអូយខូចជើងបាត់ទៅហើយបាទកីឡាករមកពីម៉ារ៉ុកបាទមិនអាចទេបាទមិនអាចទេអូហូបាទទាត់ធ្ងន់ធ្ងរណាស់បាទឥឡូវនេះលោកបាទគ្រូពេទ្យកំពុងតែសម្រួលបន្តិចបាទធ្ងន់ណាស់ធ្ងន់ណាស់បាទទាត់ចូលពេញពេញតែម្ដងមកមិនវិញអូហូយបាទបើសង្ឃឹមឈ្នះបង្គោលខៀនស្លាប់ក្នុងទឹក